ាក់ទំនប់អាងទឹកស្អាតក្រុមហ៊ុនអានកូបណ្ដាលឲ្យជន់លិចផ្ទះពលរដ្ឋនិងផ្លូវមួយចំនួនដើម្បីទទួលបានដំណឹងថ្មីៗពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ងញូនៅលើ Telegram និងចុចជួនជាការស្រេចផ្ទះពលរដ្ឋចំនួន3ខ្នងព្រមទាំងផ្លូវមួយចំនួនកំពុងរងនៅការជន់លិចដោយសារតែការបាក់ទំនប់អាងទឹកស្អាតរបស់ក្រុមហ៊ុន Anko Water Supply នៅចំណុចភូមិគៀនក្រឡាញ់ឃុំភ្នីមាសស្រុកគិរីសាគរនេះបើតាមឲ្យដឹងពីមន្ទីរធនធានទឹកនិងឧតុនិយមខេត្តកោះកុងកាលពីរសៀលថ្ងៃទី18ខែកញ្ញាឆ្នាំ2024នេះតាមមន្ទីរធនធានទឹកនិងឧតុនិយមខេត្តកោះកុងបានឲ្យដឹងថាការបាក់ទំនប់អាងទឹកស្អាតរបស់ក្រុមហ៊ុន Anko Water Supply បណ្ដាលឲ្យមានការជន់លិចតែបងប្អូនប្រជាពលរដ្ឋប្រមាណ3ខ្នងនៅភូមិគៀនក្រឡាញ់និងលេចចូលសាលាពីមកាយក្នុងឃុំភ្នីមាសមួយខ្នងរួមទាំងផលដំណាំមួយចំនួននៅភូមិគៀនក្រឡាញ់ភូមិភ្នីមាសនិងឃុំភ្នីមាសភូមិព្រែកស្មាច់និងភូមិពីមកាយក្នុងឃុំកោះស្ដាច់អាស្រ័យហេតុនេះសូមបងប្អូនប្រជាពលរដ្ឋរស់នៅតាមតំបន់ដែលងាយរងគ្រោះសូមបង្កើនការយកចិត្តទុកដាក់ប្រុងប្រយ័ត្នខ្ពស់ដើម្បីជៀសវាងគ្រោះថ្នាក់ផ្សេងៗដែលអាចកើតឡើងដោយយថាហេតុខណៈរយៈប៉ុន្មានថ្ងៃមុខនេះខេត្តកោះកុងមានភ្លៀងធ្លាក់ជាប់ៗគ្នាជាប្រចាំជាមួយគ្នានេះដែរក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសព័ត៌មានស្តីពីការការពារសុខភាពត្រៀមបង្ការនិងឆ្លើយតបនឹងគ្រោះទឹកជំនន់អំឡុងពេលដែលអាចបង្កឲ្យមានទឹកជំនន់ដែលបណ្ដាលឲ្យមានផលប៉ះពាល់ដល់ហេដ្ឋារចនាសម្ព័ន្ធទ្រព្យសម្បត្តិសុខភាពនិងអាយុជីវិតប្រជាជនជាដើមបើតាមសេចក្តីជូនដំណឹងរបស់ក្រសួងសុខាភិបាលបានឲ្យដឹងនៅយប់ថ្ងៃទី18ខែកញ្ញាឆ្នាំ2023នេះថាមុនពេលទឹកជំនន់ត្រូវតាមដានស្ថានភាពទឹកជំនន់ត្រៀមទីទួលសុវត្ថិភាពនិងស្បៀងអាហារត្រូវធ្វើរបងពាត់ឬបោះបង្គោលចំណាំជុំវិញស្រះឬកន្លែងដែលមានទឹកជ្រៅត្រូវថែរក្សាបរិស្ថានឲ្យបានស្អាតនិងសាងសង់បង្គន់ឲ្យខ្ពស់ដើម្បីការពារទឹកជំនន់អំឡុងពេលទឹកជំនន់មិនត្រូវចូលនៅក្នុងផ្ទះឬអគារទ្រុឌទ្រោមមិនត្រូវប៉ះពាល់គ្រឿងប្រើប្រាស់អគ្គិសនីដោយដៃសើមឬកំពុងឈរនៅក្នុងទឹកត្រូវសម្រាកនៅក្នុងមុងគ្រប់ពេលដើម្បីការពារជំងឺគ្រុនឈាមគ្រុនចាញ់គ្រុនឈីកនិងជំងឺផ្សេងៗចំពោះស្ត្រីមានផ្ទៃពោះត្រូវតាមដាននិងពិនិត្យផ្ទៃពោះតាមដំណាក់កាលនៅមណ្ឌលសុខភាពឬមន្ទីរពេទ្យបើស្ត្រីចិត្តគ្រប់ខែដល់ពេលសម្រាលត្រូវរកកន្លែងស្នាក់នៅក្បែរមណ្ឌលសុខភាពឬមន្ទីរពេទ្យដែលនៅចិត្តលោកអ្នកបំផុតត្រូវនាំកូនកូនលោកអ្នកមកចាក់ថ្នាំបង្ការតាមការកំណត់របស់គ្រូពេទ្យនិងរៀបចំផ្តល់អាហារដល់ពួកគេឲ្យបានត្រឹមត្រូវនិងមានអនាម័យត្រូវជួយមនុស្សចាស់ក្នុងក្រុមគ្រួសាររបស់លោកអ្នកឬមនុស្សចាស់នៅចិត្តខាងនិងផ្តល់ការគាំទ្រដល់សមាជិកគ្រួសារឬកុមារពិការដូចជាឈើច្រត់រទេះរុញថ្នាំពេទ្យដែលពួកគាត់កំពុងប្រើប្រាស់ជាប្រចាំមួយចំនួនដែលជាតម្រូវការចាំបាច់របស់ពួកគាត់ពេលធ្វើដំណើរតាមទូកមិនត្រូវដាក់មនុស្សហួសកម្រិតនៅពេលធ្វើដំណើរជិះដោយទូកឬកាណូតនៅពេលយប់ត្រូវមានភ្លើងបំភ្លឺនិងមានអាវពោងសុវត្ថិភាពដើម្បីការពារការលិចលង់ជាដើម3ក្រោយពេលទឹកជំនន់បន្តបរិភោគចំណីអាហារស្អាតទឹកស្អាតនិងមានអនាម័យខ្លួនប្រាណឲ្យបានស្អាតដើម្បីជៀសវាងនៅជំងឺផ្សេងៗត្រូវបន្តសម្រាកនៅក្នុងមុងគ្រប់ពេលវេលាដើម្បីការពារជំងឺគ្រុនឈាមគ្រុនចាញ់គ្រុនឈីកនិងជំងឺផ្សេងៗទៀតត្រូវពិនិត្យមើលផ្ទះក្រែងមានបាក់ស្រុតនាំឲ្យមានគ្រោះថ្នាក់ប្រុងប្រយ័ត្នក្រែងមានសត្វពស់ឬសត្វអសិរពិសផ្សេងៗអនាម័យបរិស្ថានជុំវិញនិងនៅក្នុងផ្ទះព្រោះពេលទឹកស្រកទៅវិញបានបន្សល់នូវភាពកខ្វក់មេរោគដែលរស់នៅក្នុងទឹកជាច្រើនជៀសវាងនៃការដាក់ទឹកដក់នៅជុំវិញផ្ទះនិងក្នុងផ្ទះនាំឲ្យមានដង្កូវទឹកកើតមូសខ្លានិងមូសដេកូដែលអាចបង្កឲ្យមានជំងឺគ្រុនឈាមនិងគ្រុនចាញ់ត្រូវស្ដារនិងសម្អាតអណ្ដូងឡើងវិញមុនពេលប្រើប្រាស់ព្រមទាំងជួស
សជុលនិងសង់បង្គន់ឡើងវិញដោយជនិច្ចការត្រូវបន្តបង់ក្នុងបង្គន់គ្រប់ពេលវេលាសូមជម្រាបដែរថាមុនពេលអំឡុងពេលក្រោយពេលទឹកជំនន់ប្រសិនបើបងប្អូនប្រជាពលរដ្ឋមានបញ្ហាសុខភាពសូមស្វែងរកពីគ្រូពិនិត្យនិងព្យាបាលជំងឺជាបន្ទាន់នៅប៉ុស្តិ៍សុខភាពក្បែរទីទួលសុវត្ថិភាពឬមណ្ឌលសុខភាពឬមន្ទីរពេទ្យដែលនៅជិតលោកអ្នកបំផុតសូមអរគុណចំពោះការគាំទ្រ Top News